bạ anh chăng ở cái api vẽ cha bảo vẽ pi môn nó người nhóm bạn vừa bị tàu bạn gì ông pi speed bạ comparison gì ông pi c bạ chúng mui năng c pla pla bao nhiêu bạ ta mui nè cái gì nè ở chấm lao ý cứ c bạ c cứ lớn trên c pla mình bị bạ anh chăng là nông bị tàu bạn là không anh ấy cứ miền đường sông khan này tên gì khi từ đấy bạ គឺមានរឿងសំខាន់ដែលចែកជូនទៅកាន់បងប្អូនអ្នកនេះដែរហើយបើនិយាយចំទៅបាទសម្រាប់សិស្សានុសិស្សដែលរៀននៅសាកលវិទ្យាល័យមិនថាថ្នាក់បណ្ឌិតឬថ្នាក់ដែលអ្នកដែលជាប់ដែលនិយាយចំទៅមានអ្នកខ្លះទៅគាត់អត់ច្បាស់គាត់ដឹងបើនិយាយចំទៅខ្ញុំសូមបញ្ជាក់ម្ដងទៀតបាទអញ្ចឹងនៅក្នុងវគ្គនេះគោលបំណងនៃខ្ញុំធ្វើវីដេអូនេះគឺខ្ញុំចង់លើកបាទពីចំណុចជាមួយខ្ញុំចំណុចទី1គឺហេតុអីបានជា នៅពេលដែលយើងរៀននៅស៊ីបផ្លាស់ហេតុអីគឺយើងត្រូវចេះស៊ីដាច់ខាតហ្មងតើនៅពេលដែលយើងរៀននៅស៊ីបផ្លាស់ដាច់ខាតគឺត្រូវចេះស៊ីក៏ប៉ុន្តែចំណុចទី2គឺនៅពេលដែលយើងរៀននៅស៊ីយើងមិនបាច់ចាំចេះស៊ីបផ្លាស់ក៏បានដែរបាទហេតុអីក៏មានអញ្ចឹងបាទអញ្ចឹងគឺឥឡូវខ្ញុំចាប់ចូលមកកាន់ចំណុចទី1 បាទជាមួយមុននឹងចាប់ចូលមកកាន់ចំណុចទី1ខ្ញុំចង់និយាយអំពី foundation ចឹងយើងដឹងថាC គឺជា program language ដែលបង្កើតមុន C++បាទបង្កើតបានមួយឆ្នាំបន្តមកក៏C++ជាតាមក្រោយពីរ program ហ្នឹងគឺអត់ដូចគ្នាទេបាទម្ដងទៀតបាទតែងតែមានអ្នកស្មសួរបាទសួរថាពីរ program ដូចគ្នាពីរ program ហ្នឹងក៏អត់ដូចគ្នាទេបាទគឺC ខុសពី C++ C++ ខុសពី C វាខុសគ្នារវាង C ហើយនិង C# ឬក៏C++ ហើយនិង C# គឺខុសគ្នាបាទអញ្ចឹងនៅក្នុងបាទនៅក្នុងហ្នឹងបើនិយាយចំទៅហេតុតែ C++ ដែលចេញក្រោយក៏មិនដែរC++វាប្រើនៅ extension បាទរបស់ C វាប្រើនៅ syntax របស់ C អ្វីក៏ដោយយើងមើលទៅឃើញថានៅពេលដែលយើងសិក្សានៅ C++ សលីសនឹង C ហើយនឹង C# និយាយចំទៅបាទវាងសលីសគ្នាវាសង្កត់ថាចន្លោះ 80% ទៅកាន់ 90% syntax extension វាចំទៅគឺស្ងតសលីសគ្នាបាទអញ្ចឹងហើយបើគេនិយាយថា C C++ C# បាទអញ្ចឹងឥឡូវខ្ញុំចាប់ដើមចូលមកកាន់ចំណុចទី1 អូខេចំណុចទី1 ហេតុអីបានជាយើងត្រូវចេះ C ដាច់ខាតហ្មងយើងរៀននៅ C++ ពីបូរ៉ាអញ្ចឹងបងប្អូនអរគ្នានៅពេលដែលយើងរៀននៅ C++ ហើយយើងអត់ចេះ C វាចំទៅវាដូចជាយើងហែទឹកបាទវាដូចជាយើងហែទឹកវាដូចជាយើងអត់ គេដូចជាយើងហែទឹកនិយាយចំថាយើងហែទឹកឆ្លងសមុទ្រនិយាយចំហើយអត់មានទូកនិយាយចំពីបូរ៉ាយើងរៀននៅ C++ ហើយយើងអត់ចេះ C តាំងពីអ្វីក៏ដោយដែលនៅក្នុង C++ គឺវា support បាទពី C មកអ្វីក៏ដោយសំបីតា head ក៏ដោយក៏យើងបកកើតនៅក្នុង C វាយចំដែរបាទអញ្ចឹងនៅខាងក្នុងនឹងបាទនៅខាងក្នុងនឹងគឺបើសិនយើងរៀននៅ C++ ហើយយើងអត់ចេះ C យើងចំទៅគឺពិបាកមែនតើបាទយើងចំទៅនៅក្នុងការសិក្សាវាវត្តនៅខាងក្នុងនឹងគឺវាជាប់ពាក់ព័ន្ធគ្នាវាដូចលក្ខណៈមួយវាដូចខ្សែមួយដែលចងជាប់គ្នាចឹង C និង C++ បាទចងជាប់គ្នាអញ្ចឹងនៅពេលដែលបងប្អូនរៀននៅ C++ ហើយអត់ចេះ C គឺពិបាកមែនតើបាទយល់ចំទៅពីបូរ៉ាពេលខ្លះគឺយើងយក code មែនតើយើងមិនមែនប្រើនៅ code C++ រហូតណាមានពេលខ្លះគឺយើងយក code C យកមកប្រើនៅក្នុង C++ បាទយល់អ្វីខ្ញុំនិយាយដូច្នេះហើយបាទខ្ញុំនិយាយថាអូខេបើយើងរៀននៅ C++ បាទយើងអត់ចេះ C យល់ចំទៅគឺវាជារឿងមួយដែលពិបាកបាទនៅក្នុងការសិក្សាអញ្ចឹងគឺអ្នកដែលគាត់ ព្រោះខ្ញុំជឿដល់មានមនុស្សច្រើនដែលគាត់តែងគាត់ថាដោយសារតែពីរប្រូក្រាមខុសគ្នាអញ្ចឹងឯងគាត់រៀនដូចថាគាត់រៀនសីអផ្លាស់អញ្ចឹងដែរបាទគាត់រៀនសីប៉ុន្តែធំនេះវាជារឿងមួយដែលខុសព្រោះថាអ្វីបាទចំឡោយដែលត្រឹមត្រូវគឺបើសិនជាគាត់រៀននៅសីអផ្លាស់គឺដាច់ខាតគឺគាត់ធ្វើចេះសីបាទឥឡូវខ្ញុំចាប់ចូលមកកាន់ចំណុចទី2 ចំណុចទី2
had a bunch young rin C, a young bite rin a C of Plagoban. But people that, but young just C, but away it all could win no con C and lady chonder. But people that, but two bite your rin C of Plag, away it all than a con C of Plag sung up a god be C now. But in chung the pay the young rin C, the young jump bite rin a C of Plagte. But people that no can only young act in hair, clone young band, you act for a band, you jump than a can con C in my job. But you chonder. And then C programming language with Doge Foundation, which crew movie, die young chappy the bone now by John. And then which now, but young young subscribe the P program, even Doge Sam movie, die John drop near by John. But since you young get a young jump on bike by tank night IT.คือยมจองไอ้บงปนอกนี่บักเกิดมาดองเตี้ยเฮาอีมียามิเตยมจองไอ้บงปนอกนี่บักบัดซนยีจองแจ้ตังบักจองแจ้ซียมยมกะตาเฮียนตังซีเฮียนตังซีพลาหลอเอาดูซีเฮียนซีพลาเฮียนตังซีหลอบักตังปีนึงบักจองนึงรอปีนึงเวเพิ่มมุขนี่เอามียามิเตคือบักแจ้ซีเฮาอีแจ้ซีพลาเฮาอีคือเรียนมุขเตคือเรียนซีซับหลอบักตังพูดอะซีซับคืออ่ะพูดซีซับวิมีนเอ็กซ์เทนชันวิมีนเอ็กซ์เทนบ่าวิมีนเดลล์อินพุตบ่าเดี๋ยวไอ้ทิ้งในโมดูลปีซีหรือก็เสียพระอายุมาเพิ่มของซีซับก่อนบ่าอันนั้นคือวิมีนเอ็กซ์เทนบ่าในขนมแก้วได้ยื่นเปล่าในเดลล์อินพุตบ่าได้ทิ้งปีซีนั่นเสียพระอายุมาเพิ่มก่อนในขนมซีซาเป็ดแว่นมาคือวิโตมาจุ่มนูนในยมตอมันเทอร์ปันตายเดือดสังยมเป็นเปเปเลียปันตายเบอร์สัญญาเติมมุกเตอร์เบอร์สัญญาเป็นเปเปเลียกินยมเทอร์การเลิกจองในอดีตพอดีก็โดยเฉพาะคือนอลซามปีดีก็ยูเซอร์ตัวดีทัวร์วันยี่จอมเลยพวกนั้นแบ่งยี่จอมจะจบแบบปอนด์วิซีเสียพลาดได้ยังตีนึกในฟังชันลีฟยมมาเพิ่มไปจอมเลยให้อินเสิร์ตไปจนของซีซาอยู่เดือดใสก็ได้พวกนั้นยี่จอมส์ advanced ของยี่จอมเด้อไอ้ function ได้ยัง extend มา change ไป C เสียพลังนี้ในเป็นยังไว้ก็ลดลงหน่อยแต่บ่คือเวดมเรายังเรียนในลิฟต์แต่มาดองบ่ยังเรียนไปเว็บไซต์ย้อนมาแต่มาดองยี่จอมเด้อไปจับแปะปอนจมูกโดยการยี่จอมเด้อยังแช่ในพวกนั้นยี่จอมยังแช่ชราเนาะยังฮักคิงก็ได้ก็ยี่จอมเด้อในขั้นขนมนี้ยี่ต้องมีมาจับบ่ในขนมการได้ยังปลาในเดียร์ลินพอดดีก็ยังยืดแต่ extend ในขนมซีซาร์ไปจอมบ่าอันจังไปยังสำหรับสกายเตอร์ใบโปรแกรมนั่งใบจอมได้สั่งทำมีนบ่าวีดูจิกไซมุ่ยได้จองจบในปัตตาเบอร์สี่บังปัญจองเรียนในแข่ง operating system ไปเกิดในอาไว้ได้มีนไปยาวจำใบตะแคงมุกปัตตายังแน่ร้อยก็เนื้อแต่ใบโปรแกรมเนี่ยยมใบโปรแกรมนั่นคือเนื้อแต่สำคัญยี่จอม C C apply C sharp ยี่จอมเนื้อคือเจ้าโปรแกรมมวยได้เยี่ยมเตอร์คือมันจะ sharp zone โปรแกรมใบนั่นคือเจ้าโปรแกรมได้คือดัดขาดคือเธอแต่ดัดขาดคือเธอแต่เมียนมองยี่จอมแบบประตูใบเจียยังเฟย์กันเอาไว้แบบสมัยอะไรนี่ยังเฟย์กันเอาไว้ได้ application ใน run ในขนม window มันทำ run ในขนมซึ่งทางในขนม Android หรือก็ในขนม Apple บางยี่จอมแต่ในขนม Mac OS ยี่จอมได้ยี่จอมสำหรับมีนอ๋ออันนี้คือปัจจุบันคือเป็นสำคัญนะบางยี่จอมเลยวิธีจะใบโปรแกรมต้องยี่ตัวคือคุปต์ตักบัตซีเซียพลายซีซามยี่จอมก็มันได้ก่อนท่าวีบยังเรียนในเซียพลายเขายังเรียนในซีวีไปกล่าวยังมีการยลจลอมบ่เมนการยลจลอมคือดิซาแต่อุทิหอแต่ไปยังเยี่ยมปีฟังชันมาจำนวนวีปัทไทม์เนอร์เอสปัทไทม์เนอร์ซีปัทไทม์เนอร์พีปีมุกเจอแหละขณะมวยแล้วต่อแต่อุทิหออันนี้มันเป็นจีฟังชันอุทิหอแต่ยังเยี่ยมแต่ FTP เจ้บ่ FTPS บ่ FTPSFTPS นี่เรียกว่ายังมีแต่ FTPC FTPC ยังเปล่าในขนม C โปรแกรมอีกหนึ่งแต่ในเป็นยังโจทย์ขนม C อัพล่ะก็ยังมีแต่ FTPS เองบ้านนึงจังอย่างเช่น
which function មួយ ដែល និយាយ អំពី ការ ងារ ដែល នៅ ខាង ក្នុង ហ្នឹង វាង សលិះ គ្នា នៅ ក្នុង ការ ប្រើ ប្រាស់ វា ខុស បន្តិច បន្តួច នៅ ក្នុង ការ និយាយ ថា function ហ្នឹង សម្រាប់ ធ្វើ អី ធ្វើ អី ចឹង ប៉ន្តែ វា ឈ្មោះ វាង សលិះ គ្នា អញ្ចឹង កន្លែង ហ្នឹង ឲ្យ ខ្ញុំ និយាយ ថា មាន ការ យល់ ច្រឡំ នៅ ក្នុង ការ ដែល យើង ឧទាហរណ៍ ថា វាសំខាន់ទៅលើ memory បងប្អូន អ្នក គ្នា បាទ តើ ការ ចងចាំ របស់ បងប្អូន អ្នក គ្នា បាទ ដល់ កម្រិត ណា ប៉ុន្តែ បើសិន ជា ខ្ញុំ ជឿ នៅ ខ្ញុំ នៅ ជឿ ជាក់ មួយ ថា បើសិន ជា នៅ សក់ ខ្មែរ យើង ថា មាន គ្រូ ល្អ ដែល បរៀន ហើយ យ៉ាង មាន ទៀត វា វា បើនិយាយ ចាំ នេះ វា ប្របាក់ នឹង និយាយ ថា មក ពី គ្រូ វា ចាំ បាទ ប្របាក់ នឹង និយាយ ថា មក ពី គ្រូ ថា តាម ធម្មតា យើង រៀន យើង សិក្សា វា សង្កត់ ថា យើង មិន ចាំ បាច់ មាន គ្រូ បើ និយាយ ចាំ យើង រៀន តាម អ៊ីនធឺណិត យើង ប្រើ នៅ បាទ យើងប្រើ នៅ ខួរ ក្បាល របស់ យើង បើ យើង ខំ ប្រឹង សិក្សា ដាច់ យប់ ដាច់ កតុយ បាទ និយាយ ចំ ទៅ ប៉ន្តែ ក៏ យើង អាច ចេះ បាទ អ្នក ខ្លះ ហ្នឹង សឹង ថា គាត់ មិន ទៅ រៀន នៅ សាកល វិទ្យាល័យ វង ហេតុ អី ក៏ គាត់ សរសេរ កូដ កើត បាទ គិត មើល ត្រង់ ហ្នឹង មើល អានោះ វាសារ គាត់ ឆ្លាត បាទ គាត់ រៀន ពី នេះ ពី នោះ មក ចាប់ ជីក បាទ ចាប់ នេះ ចាប់ នោះ ហើយ យក មក ដាក់ គុំ គ្នា បន្ត មក គាត់ អាច ធ្វើ កើត គាត់ សរសេរ កើត គិត មើល មើល បាទ អ្នក ខ្លះ គាត់ ដូចមិនបាន និយាយ អ្នក ខ្លះ អត់ បាន ទៅ រៀន នៅ សាកល វិទ្យាល័យ អត់ មាន លុយ ទៅ រៀន សាកល វិទ្យាល័យ គេ បង តែ គាត់ រៀន មើល ទៅ តាម YouTube បាទ តាម website តាម អី បន្តែ គាត់ សរសេរ កូដ ខ្លាំង ជាង អ្នក ដែល រៀន នៅ ថ្នាក់ មណ្ឌល ទៅ ទៀត បាទ នៅ ស្រុក ខ្មែរ យើង គឺ មាន បាទ អញ្ចឹង មាន ថា វា មិន វា ប្របាក់ នឹង និយាយ ថា វា សំខាន់ ដល់ លើ គ្រូ សំខាន់ ដល់ លើ តើ យើង ខំ ប្រឹង ដល់ កម្រិត ណា ទៅ ខួរ ក្បាល របស់ យើង ល្អ អត់ អ្វី គេ ថា វា ជាប់ ពាក់ព័ន្ធ ជាមួយ memory ជាប់ ពាក់ព័ន្ធ ជាមួយ ខួរ ក្បាល memory របស់ យើង បាទ ថា តើ ការ ចងចាំ របស់ យើង ល្អ អត់ បាទ អញ្ចឹង ម្ដង ទៀត C apply ដាច់ ខាត គឺ ត្រូវ ចេះ ទាំង ពីរ បាទ បើសិន ចេះ C apply ដាច់ ខាត ទៅ ចេះ C បរិញ្ញត C អត់ បញ្ហា ទេ បើ ចេះ C apply ក៏បាន ប៉ន្តែ បើ ចេះ C ឯង គួរ រៀន C apply ល្អ ទាំង ពីរ និយាយ ថា ឲ្យ មួយ ទៀត ត្រូវ ចេះ C sharp ទៅ សម័យ ឥឡូវ នេះ ស្អី ក៏ ដោយ ក៏ ប្រើ C sharp ឯង យល់ ចំ បាទ យល់ ចំ អញ្ចឹង 3 ហ្នឹង យល់ ចំ នៅ ក្នុង វគ្គ នេះ គឺ តែ ប៉ុណ្្នឹង ឯង បងប្អូន អ្នក គ្នា បាន នៅ ក្នុង ការ បក ស្រាយ ឯ ចំ ទៅ បើសិន ជា បងប្អូន មាន ចង្អល់ បាន នៅ កន្លែង ណា គឺ ខ្ញុំ នឹង ធ្វើ ការ ជួយ ពន្យល់ ថែម ទៀត នៅ ក្នុង video description អញ្ចឹង បើ